បាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមតាមដានព័ត៌មានតាមបណ្ដាញសង្គម YouTube ផងដែរបាទថ្ងៃនេះបាទខ្ញុំលើកយកបាទព័ត៌មានថ្មីនិងជម្រាបជូនដែលមានចំណងជើងថានេះហើយប្រុសល្អអ្នកណាក៏ខុសលួចតាក់តងទៅកើតសំបីតែប្តីមិត្តភក្តិរបស់ប្រពន្ធខ្លួនឯងហើយស្រីនឹងចេះតែធ្វើតែកើតសំបីតែប្តីមិត្តភក្តិហើយសុខចិត្តធ្វើជាស្រីលួចលាក់ក៏បានកាលពីម្សិលមិញនេះថ្ងៃទី19ខែសីហាឆ្នាំ2019មានរឿងរ៉ាវដ៏គួរឲ្យភ្ញាក់ផ្អើលមួយបានកើតឡើងនៅលើបណ្ដាញសង្គម Facebook ដែលមានអ្នកចែកចាយរហូតទៅដល់រាប់ពាន់អ្នកចំពោះទិដ្ឋភាពវីដេអូមួយដោយនារីជាប្រពន្ធបានតាមទាន់ប្តីរបស់ខ្លួនមានស្រីផ្សេងក្បត់ចិត្តរបស់ខ្លួនតាក់ទងចំពោះរឿងរ៉ាវខាងលើនេះដែរដោយយោងទៅតាមករណី Facebook នារីជាប្រពន្ធដើមដែលគាត់បានដែលមានឈ្មោះថាពៅលីដាបានសរសេរប្រាប់ឲ្យដឹងថាមីស្រីល្អថ្ងៃមានប្តីមានកូនហើយថ្ងៃមកយកប្តីរបស់អញទៀតមីឆ្កែចារឹកថ្ងៃអន់ជាងឆ្កែទៅទៀតហើយមនុស្សប្រុសម្នាក់នេះក៏គ្មានពាក់ព័ន្ធនឹងខ្ញុំតទៅទៀតដែរជាប្រុសក្បត់ចិត្តអញចាំតែមើលទេវាក្បត់ប្តីនឹងកូនទៅយកឯងកើតតើកើតបើវាក្បត់ហែងទៅយកអ្នកផ្សេងអញចាំតែសើទេបើថ្ងៃមិនស្គាល់អញអញមិនឈឺចាប់ទេតែថ្ងៃធ្លាប់ជាមិត្តភក្តិរបស់អញថ្ងៃហ៊ានយកប្តីអញទៅរួចមុខមាត់ថ្ងៃស្អាតបាតតែចរិតថ្ងៃថោកនិងស្មើនិងឆ្កែបងប្អូនជួយសាមអ្នកមួយឲ្យបានល្បីផងបាទដោយសារតែរឿងរ៉ាវនេះបាទប្រិមិត្តបើបានស្ដាប់ហើយបាទដោយបាមិត្តបាទមិត្តភក្តិបាទយកប្តីមិត្តភក្តិបាទកោតធ្វើទៅរួចបាទនេះបាទប្រិមិត្តបាទបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានមកសូមកុំភ្លេចជួយ Like Subscribe និង Share និងសញ្ញារូបបណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗបាទសូមអរគុណនិងសូមជម្រាបលា